ពេលនេះឃើញថា Mr. Survival IO របស់យើងកំពុងតែប្រើ super ដោយបាញ់ទម្លាក់គ្រាប់បែកក្រុមគ្រាប់ងាប់បានច្រើនដែរក៏ប៉ុន្តែពពួកវាច្រើនណាស់ដោយសារមិនដឹងថាវាកើតចេញពីស្អីទេបងប្អូនអីសម្លាប់វាមិនអស់នោះទេហើយចឹងជាមើលតា hero របស់យើងពេលនេះឃើញថា Mr. Survival IO របស់យើងកំពុងតែប្រើ super ដោយបាញ់ទម្លាក់គ្រាប់បែកក្រុមគ្រាប់ងាប់បានច្រើនដែរក៏ប៉ុន្តែពពួកវាច្រើនណាស់ដោយសារមិនដឹងថាវាកើតចេញពីស្អីទេបងប្អូនអីសម្លាប់វាមិនអស់នោះទេហើយចឹងជាមើលតា hero របស់យើងពេលនេះឃើញថា Mr. Survival IO របស់យើងកំពុងតែប្រើ super ដោយបាញ់ទម្លាក់គ្រាប់បែកក្រុមគ្រាប់ងាប់បានច្រើនដែរក៏ប៉ុន្តែពពួកវាច្រើនណាស់ដោយសារមិនដឹងថាវាកើតចេញពីស្អីទេបងប្អូនអីសម្លាប់វាមិនអស់នោះទេហើយចឹងជាមើលតា hero របស់យើង Hello Mr. Survival របស់យើងដែលជា hero ដែលខ្លាំងជាងគេបំផុតទៅឥឡូវកំពុងតែបើកឆាកប្រយុទ្ធអឺរត់កិច្ចហើយនៅបានទេច្រើនណាស់ហើយយើងយូរវៃដកវៃដកវៃដកទៅក្រៃលោកមានភពសំណាងបានឈ្នះហើយអើយើងបាន super មួយទៀតហើយចឹងយើងជ្រើសយកបរិមាណណូដែលអឺមានបរិមាណណូទេ sorry គឺក្របបែកហើយឥឡូវគឺថាកំពុងតែពិចិនបន្ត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 អីចង់ស្អិតមាត់អើឥឡូវយើងបាននេះអាស្អីគេគប់ហោះនេះអូអាហ្នឹងនៅក្នុងហ្គេម Ninja Ninja ឬជប៉ុនណាគឺគេប្រើហ្នឹងសម្រាប់គប់សម្រាប់ខ្មាំងឥឡូវយើងបានយកមកប្រើហើយអញ្ចឹងយើងមាន super 2ហើយគឺមានក្របបែកបរិមាណណូមួយនិងអឺហើយយើងហៅស្អីទេបងប្អូនជួយដាក់ឈ្មោះផងទៅមិនដឹងមិនដឹងជាអាវុធស្អីទេនេះអឺសំខាន់ឲ្យតែគប់ទៅសម្រាប់ពួកវាបានពួកនេះគឺជាពួក zombie ដែលសាហាវខូខូវាព្យាយាមតាមសម្រាប់យើងវាមានទាំងឆ្កែ zombie ទៀតអញ្ចឹងយើងមានតែអឺវាយដកវាយដកអញ្ចឹងទៅប្រើអាវុធសម្ងាត់អូលោកសញ្ញា warning ឯងបងប្អូនអូហ្នឹងហើយអញ្ចឹងយើងអឺបានជួបសត្រូវធំហើយ warning នេះបានតែពួកវាកោនច្រើនយកទៅមែនតើបងប្អូនហើយយើងឆ្លងផុតផុតដល់ពេលហ្នឹងហើយឥឡូវយើងព្យាអូអូយកយកអស់ឈាមអស់ឈាមរត់រត់សិនរត់សិនអត់រត់អត់បានទេពួកនេះចូលមកម្ដងច្រើនច្រើនណាអឺឥឡូវយើងដើរ